ព័ត៌មានដែលពាក់ព័ន្ធទៅនឹងករណីបង្ក្រាបនៅបាត់ល្មើននេសាទវិញម្ដងគឺយើងឃើញថាចំពោះរបាំងនរាវអួនក្រឡាញឹកនឹងការចិញ្ចឹមកូនត្រីឆ្ដោគឺការចេញនឹងពេញបន្ទុកនៅក្នុងឃុំផាត់សណ្ដាយបាត់ល្មើននេសាទរបាំងនរាវសៃអួនក្រឡាញឹកនឹងការចិញ្ចឹមកូនត្រីឆ្ដោបានកើតពេញទំហឹងនៅក្នុងឃុំផាត់សណ្ដាយស្រុកកំពង់ស្វាយខេត្តកំពង់ធំហើយបើយោងទៅតាមប្រភពព័ត៌មានពីអ្នកនេសាទ ចាស់ស្របច្បាប់នៅក្នុងឃុំផាត់សណ្ដាយនេះបានឲ្យដឹងថាបលមឺនរបាំងនរ៉ៃនេះបានកាត់មាននៅចំណុចកោះតាបោទ្វីបបឹងផ្ទះឆេះចុងឆ្កោនិងកណ្ដុកបាយក្អែកក្រៅពីរបាំងនរ៉ៃនេះនៅមានការចិញ្ចឹមកូនត្រីឆ្ដោជាចាក់បែបទៀតផងនៅក្នុងឃុំផាត់សណ្ដាយនេះ ប្រពន្ធព័ត៌មានពីប្រជានេសាទបាននាយកបន្តទៀតថាបលមឺននេសាទទាំងនេះស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់លោកព្រំខឿននាយសង្កាត់ផាត់សណ្ដាយនិងក្រុមការត្រួតត្រារបស់ចានៅក្រុមការត្រួតត្រារបស់លោកយ៉ាន់វិសាក់នេះផ្នែកផាត់សណ្ដាយនិងលោកហួតលុចនីរងខាន់ដែលចុះទៅប្រចាំការនៅទិសនោះប្រពន្ធព័ត៌មានដដែលបានដឹងថាបច្ចុប្បន្នរបាំងនរ៉ៅទាំងនេះកំពុងត្រូវបាននៅក្នុងការប្រមូលផលត្រីព្រោះនៅតាមមាត់ព្រៃខាងក្នុង គឺទឹកស្អុយធ្លាក់ចុះពីខាងលើបានបណ្ដេញត្រីទាំងនោះចេញមកខាងក្រៅចូលលុករបាំងនរ៉ៅទាំងនោះតែម្ដងប្រភពព័ត៌មាននេះបន្តឲ្យដឹងថារបាំងនរ៉ៅនេះស្ទាក់ចាប់ត្រីបានទាំងតូចទាំងធំគឺត្រីតូចគេយកទៅលក់ជាចំណីកូនត្រីឆ្ដោចំណីត្រីធំគេលក់បានតម្លៃទៀតផងព្រោះនៅក្នុងរដូវបិទនេសាទ លោកព្រំខឿននាយសង្កាត់ផាត់សណ្ដាយមិនអាចបានបំភ្លឺថាដូចម្តេចនោះទេចំពោះបាត់ល្មើសនេសាទខាងលើនេះដោយលោកមិនទទួលទូរស័ព្ទអ្នកសារព័ត៌មានចំណែកឯលោកយ៉ាន់វិសាហៅសែនេះផ្នែកផាត់សណ្ដាយបានប្រាប់អ្នកសារព័ត៌មានថាបាត់ល្មើសខាងលើនេះគឺបានចុះមកបង្កាប់អស់ហើយកាលពីថ្ងៃទី21ខែសីហាប៉ុន្តែប្រភពព័ត៌មានសហគមន៍នេសាទនិងប្រជាពលរដ្ឋបានឲ្យដឹង ប្រាប់អ្នកសារព័ត៌មានថារហូតមកដល់ថ្ងៃនេះគឺបាត់ល្មើសនេសាទរបាំងនរ៉ៅនៅទីនោះគឺនៅពេញបន្ទុកចំណែកអាការបង្ក្រាបគឺមិនមានប៉ុន្តែនៅកន្លែងផ្សេងៗ